បាទសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាដែលកំពុងតាមដានទស្សនាព័ត៌មាន channel YouTube របស់ខ្ញុំបាទបាទហើយនៅក្នុងថ្ងៃនេះដែរខ្ញុំមានព័ត៌មានថ្មីថ្មីមួយបាទដែលទាក់ទងទៅនឹងការកោធ្នាក់បាទចរាចរណ៍រយៈពេល2ថ្ងៃនេះបន្តចូលឆ្នាំចិនបាទយ៉ាងទេ2ថ្ងៃរយៈពេល2ថ្ងៃនេះចូលឆ្នាំចិននេះឯងគឺគ្រោះថ្នាក់ស្លាប់អមនុ26នាក់ហើយបាទបាទគ្រោះថ្នាក់ចរាចរណ៍នៅទូទាំងប្រទេសរយៈពេល2ថ្ងៃបាទគឺថ្ងៃទី24 25ខែមករាក្នុងឱកាសថ្ងៃបុណ្យចូលឆ្នាំចិនបានបណ្ដាលឲ្យមនុស្សចំនួន26នាក់ស្លាប់បាទនិងមនុស្ស39នាក់ផ្សេងទៀតរបួសធ្ងន់និងស្រាលនេះបើតាមតន្ន័យគ្រោះថ្នាក់ចរាចរណ៍ទូទាំងប្រទេសរបស់អគ្គស្នងការនគរបាលជាតិបើតាមរបាយការណ៍ខាងលើបានឲ្យដឹងថាថ្ងៃសែនចូលឆ្នាំចិនថ្ងៃទី24ខែមករាគ្រោះថ្នាក់ចរាចរណ៍ទូទាំងប្រទេសបានកើនឡើងចំនួន13លើកក្នុងនោះបានបណ្ដាលឲ្យមនុស្សចំនួន12នាក់ស្លាប់និង17នាក់ទៀតបានរងរបួសធ្ងន់ស្រាលចំណែកថ្ងៃទី25ខែមករាឆ្នាំគ្រោះថ្នាក់ចរាចរណ៍ទូទាំងប្រទេសបានកើនឡើងចំនួន22លើកបណ្ដាលឲ្យមនុស្សចំនួន14នាក់បានស្លាប់រីឯ22នាក់ទៀតបានរងរបួសស្រាលធ្ងន់បាទនេះគឺជារបាយការណ៍របស់គណៈស្នងការនគរបាលជាតិដែលបានស្រង់តេតេហើយរយៈពេល2ថ្ងៃនៃការចូលឆ្នាំចិនបាទគឺមនុស្សស្លាប់ទាំងអស់26នាក់បាទហ្នឹងហើយដោយសាររងគ្រោះថ្នាក់ចរាចរណ៍រយៈពេល2ថ្ងៃអញ្ចឹងទេនៅពី2ថ្ងៃទៀតហ្នឹងវាមិនដឹងថាមានមនុស្សស្លាប់នឹងគ្រោះថ្នាក់ប្រមាណដងទៀតទេបាទនេះគាត់តែជាតន្ន័យដែលថារយៈពេល2ថ្ងៃប៉ុណ្ណោះអញ្ចឹងទេសូមបងប្អូនទាំងគ្នាបាទធ្វើការដំណើរទៅលើដងវិថីដោយប្រុងប្រយ័ត្នទាំងអស់គ្នាបាទបើបងចេះជាស្រ័យអត់អងគ្នាទួញទៅមកបាទដើម្បីសុខភាពទាំងអស់គ្នាបាទអរគុណបងប្អូនទាំងគ្នាសូមជួយចុច Subscribe នៅលើវីដេអូ Channel YouTube ដើម្បីទទួលបានវីដេអូថ្មីថ្មីបាទជាចុងក្រោយសូមជូនបងប្អូនទាំងគ្នាក្នុងឱកាសឆ្នាំថ្មីបាទទទួលបានសុខភាពល្អជោគជ័យគ្រប់ភារកិច្ចការងារខ្ញុំបាទសូមអរគុណបាទសូមគោរពលា